តោះផាត់ប៉ាំងឃើញទេ 3 OK បងប្អូនទាំងគ្នាថ្ងៃនេះមកបង្ហាញក្បាច់មួយតទៅនឹងក្បាច់កែងឲ្យបងប្អូនយើងមើលមកវាយប៉ាំងឃើញបងវិល7ចកេះអញ្ចឹងជើងពេលដែលគេទាត់មកត្រូវធ្វើម៉េចមកទាត់មកអានេះផាត់ជើងគេផាត់ជើងគេចុះយកចាប់ជើងគេទេអានេះផាត់ផាត់ជើងគេទម្លាក់ចុះអានេះតោដល់ភងគ្នានេះផាត់ជើងគេអានេះផាច់តោដល់មានអីទៀតអឺពេលដែលគេបោះជើងមកដូចគ្នាយើងអានេះភងបួលពីតើពេលនេះចូលនេះភង អញ្ចឹងទាក់ទងទៅនឹងការបដួលសត្រូវយើងយកអាវុធមួយណាបដួលសត្រូវទឹកមកអញ្ចឹងគេបោះអាវុធចូលមកតែយើងត្រូវធ្វើបែបណាយើងត្រូវឆាកគេត្រូវឆាកទៅខាងនោះអឺបើសិនតែយើងឆាកទៅខាងនេះនេះយើងឆាកទៅខាងនេះត្រូវប្រើក្បាច់អីប្រើក្បាច់កែងនេះនេះឆាកគេបងប្អូននេះឆាកគេគេកម៉ូយើងកម៉ូតែតោស្របគ្នានេះបងប្អូនគេមកខុសយើងមានចេះកែងគេយើងបិទស្រួលបួលនេះលោកឲ្យទីគួងមកគេមកនេះបងប្អូន។